សួស្តីបងប្អូនទី12ទាំងអស់គ្នានាងខ្ញុំឈ្មោះលនស្រីមាននៃជាតីតៈសិស្សនិតិអេឆ្នាំ2026មកនាំដំណឹងពិសេសមួយទៅកាន់បងប្អូនទី12ទាំងអស់គ្នាដំណឹងតកតងនឹងដំណឹងអាហាររូបកករបស់មជ្ឈមណ្ឌលអ្នកបន្តវេនតោះឥឡូវយើងទៅទស្សនាខ្ជួរអេទាំងអស់គ្នាសំណួរទី1តើអាហាររូបកមានអត្ថន័យយ៉ាងដូចម្តេចចំពោះសិស្សទី12អញ្ចឹងអាហាររូបកវាពិតជាមានអត្ថន័យខ្លាំងណាស់ចំពោះបងប្អូនទី12 ដែលយើងបានទទួលឱកាសសិក្សានៅសាកលវិទ្យាល័យដោយអត់គិតថ្លៃរយៈពេល4ឆ្នាំពេញក៏ដូចជាយើងមានឱកាសក្នុងការរៀននៅសាលាអង់គ្លេសក៏ដូចជាវិសាចិនដោយអត់គិតថ្លៃផងដែរហើយយើងបានជួយលើកដំណើរកេរ្តិ៍ឈ្មោះក្រុមគ្រួសារកេរ្តិ៍ឈ្មោះខ្លួនឯងក៏ដូចជាជួយសម្រាលបន្ទុកយ៉ាងធំធេងរបស់ឪពុកម្ដាយរបស់យើងក្នុងការបន្តការសិក្សានេះគឺជាសារៈសំខាន់ក៏ដូចជាអត្ថន័យនៃអាហាររូបកករបស់បងប្អូនទទួលបាន សំណួរទី2តើដើម្បីទទួលបានអាហារូបករណ៍តើត្រូវធ្វើដោយដាច់ចំពោះនាងខ្ញុំដើម្បីទទួលបានអាហារូបករណ៍គឺយើងទាំងអស់គ្នាត្រូវខិតខំប្រឹងប្រែងរៀនសូត្រដោយព្យាយាមឥតឈប់ឈរពីមួយថ្ងៃទៅមួយថ្ងៃដើម្បីទទួលបាននិទ្ទេសអេនៅពេលប្រឡងបាក់ឌុបនោះយើងនឹងមានឱកាសក្នុងការទទួលបានអាហារូបករណ៍ព្រោះយើងត្រូវគិតថាដើម្បីបានវាយើងត្រូវតែព្យាយាមតស៊ូអត់ធ្មត់គ្រប់បែបយ៉ាងដើម្បីឲ្យ ខ្លួនឯងមានតម្លៃក៏ដូចជាជួយលើកដំណើរកេរ្តិ៍ឈ្មោះក្រុមគ្រួសាររបស់យើងយើងទាំងអស់គ្នាត្រូវតែតាំងចិត្តឲ្យបានធំធេងក្នុងការចាប់ឱកាសយកអាហារូបករណ៍ចំពោះសំណួរទី3តើបងប្អូនដឹងដែរឬទេថាមជ្ឈមណ្ឌលអ្នកបន្តវេនបានផ្តល់អាហារូបករណ៍អ្វីខ្លះអញ្ចឹងក្នុងមជ្ឈមណ្ឌលអ្នកបន្តវេនបានផ្តល់អាហារូបករណ៍ធំធំចំនួន 9 កន្លែងដែលរួមមានអាហារូបករណ៍សិស្សពូកែចំនួន 3 កន្លែងអាហារូបករណ៍ជជែកដេញដោលជាភាសាខ្មែរចំនួន 4 កន្លែងផងដែរ នេះគឺជាឱកាសដ៏ល្អមែនទែនសម្រាប់បងប្អូនទី12ទាំងអស់គ្នាក្នុងការចូលរួមប្រកួតនៅក្នុងមជ្ឈមណ្ឌលអ្នកបន្តវេននៅបីបានអាហារូបករណ៍ទាំង 9 កន្លែងនេះដែលបងប្អូនជួយសម្រាលបន្ទុកក្រុមគ្រួសាររបស់បងប្អូនបានយ៉ាងងាយស្រួលហើយសំណួរទី 4 នោះគឺតើមានអត្ថប្រយោជន៍អ្វីខ្លះក្នុងការចូលរួមប្រកួតកម្មវិធីអ្នកបន្តវេនអញ្ចឹងអត្ថប្រយោជន៍ក្នុងការចូលរួមប្រកួត កម្មវិធីអ្នកបន្តវេនមានដូចជាទី 1 ជួយបង្កើនសមត្ថភាពនិយាយជាភាសាអធិរណៈរបស់អ្នកទាំងអស់គ្នាឲ្យកាន់តែពូកែក៏ដូចជាល្អថែមទៀតទី 2 គឺជំនះភាពភ័យខ្លាចរបស់បងប្អូនទាំងអស់គ្នាបានយ៉ាងងាយស្រួលហើយមួយទៀតអ្នកទាំងអស់គ្នាអាចបង្កើនសមត្ថភាពក៏ដូចជាចំណេះដឹងក្នុងការចូលរួមប្រកួតបានផងដែរហើយចំពោះអ្វីដែលកាន់តែពិសេសទៀតនោះមិនត្រឹមតែបានអាហារូបករណ៍ទេអ្នកទាំងអស់គ្នាក៏ទទួលបាននូវរង្វាន់ផ្សេងៗផងដែរក្នុងការប្រកួតកម្មវិធីអ្នកបន្តវេនដែលមានដូចជា laptop MacBook Pro ចំនួន 1 គ្រឿងដែលមានតម្លៃស្មើនឹង1500 ដុល្លារនិងអាហារូបករណ៍សិក្សាថ្នាក់គ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិរយៈពេល 4 ឆ្នាំពេញនៅក្នុងវិទ្យាស្ថាន CEO កុំភ្លេចចូលរួមដាក់ពាក្យទាំងអស់គ្នាបងប្អូនទី12ដែលការដាក់ពាក្យមានចាប់ពីថ្ងៃទី 1 ខែមីនាឆ្នាំ 2024 រហូតដល់ថ្ងៃទី 31 ខែមីនាឆ្នាំ 2024សង្ឃឹមថាបានជួបគ្នាឆាប់ៗបងប្អូនកុំភ្លេចចូលរួមដាក់ពាក្យទាំងអស់គ្នាសូមអរគុណសូមគោរពលាបាយបាយ